បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាពីចម្ងាយពីកុម្ភៈឡាបេនីមលបាទថ្ងៃនេះខ្ញុំចង់បង្កើតវីដេអូមួយទាក់ទងជាមួយនឹងការប្រមូលលេខទូរស័ព្ទរបស់អ្នកដែលភ្ញាស់កូនមន់លក់ដែលមានកូនមន់មេមន់មន់សាច់មន់អីលក់ហ្នឹងឲ្យលេខទូរស័ព្ទមានឯកមិនលេខទូរស័ព្ទនៅខាងក្រោមវីដេអូរបស់ខ្ញុំមកប្រាប់ថានៅខេត្តណាលេខទូរស័ព្ទដោយសារតែខ្ញុំមានបញ្ហាមួយរយៈនេះមានបងប្អូនមជ្ឈមណ្ឌលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងគាត់បានតែងតែទេមកសួរខ្ញុំជាមួយថ្ងៃទៅមួយថ្ងៃមិនអត់ក្រុម10នាទីដែលគាត់សួររកលេខឬគាត់សួររកកូនមន់រកទិញកូនមន់អញ្ចឹងដោយសារតែខ្ញុំមានតែឋានៈនឹងវាក់សាំងនឹងសម្ភារៈមន់ទេហើយចំពោះកូនមន់ខ្ញុំអត់ទាន់មានការលក់អញ្ចឹងខ្ញុំនឹងចែកជូនដល់បងប្អូនទាំងគ្នាបងប្អូនទាំងគ្នាដែលមានភ្ញាស់កូនមន់លក់នៅគ្រប់ខេត្តក្រុងទាំងអស់ដែលត្រូវការលក់កូនមន់បងប្អូនជួយខមមិននៅខាងក្រោមវីដេអូប្រាប់មកដល់ខ្ញុំនៅខេត្តឧទាហរណ៍ខ្ញុំខេត្តកំពង់ឆ្នាំងនេះលេខទូរស័ព្ទអញ្ចឹងខ្ញុំនឹងកត់ចូលនៅក្នុងសៀវភៅរបស់ខ្ញុំមួយបាទគឺនៅក្នុងសៀវភៅរបស់ខ្ញុំដល់ពេលបងប្អូនប្រជាពលរដ្ឋយើងនៅតាមស្រុកស្រែឬតាមខេត្តមួយចំនួនដែលគាត់ទេមកខ្ញុំនឹងបង្ហាញប្រាប់ឬក៏ខ្ញុំនឹងប្រាប់គាត់ឲ្យតាក់ទងតលេខដល់តលេខរបស់បងប្អូនតែឧទាហរណ៍ថាគាត់ហ្នឹងទេមកដូចជាសាលមិញនេះនៅត្បូងឃុំអញ្ចឹងខ្ញុំគាត់ត្រូវការទិញកូនមាន200ក្បាលអញ្ចឹងខ្ញុំប្រាប់ទៅថានេះនៅត្បូងឃុំមកតាក់ទងតលេខទូរស័ព្ទនេះទៅគាត់ឈ្មោះនេះគាត់លក់កូនមាន់អញ្ចឹងមកតាក់ទងទៅមូលហេតុដែរបងខ្ញុំធ្វើអញ្ចឹងដើម្បីឲ្យងាយស្រួលក្នុងការដឹកជញ្ជូនផងងាយស្រួលក្នុងការយើងជួបគ្នាផងដូចជានៅក្នុងជួនកាលនៅស្រុកភូមិតែមួយប៉ុន្តែអត់ដឹងទេដោយសារតែព័ត៌មានយើងជាប់ធ្វើការងារផ្សេងៗយើងបានទទួលបានព័ត៌មានអញ្ចឹងវីដេអូរបស់ខ្ញុំនេះខ្ញុំធ្វើទៅនៅក្នុងនៃចែករំលែកក្នុងនៃការប្រមូលផ្ដុំអ្នកដែលញាស់កូនមន់លក់មន់សាច់មន់អីហ្នឹងទៅក្នុងការពិបាកក្នុងការលក់ពិបាកក្នុងការរកទីផ្សារខ្ញុំជួយដោយសារតែបច្ចុប្បន្ននេះវីដេអូរបស់ខ្ញុំបានកំពុងតែមានការពេញនិយមខ្លាំងរបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់បានទស្សនាគាត់មើលច្រើនប៉ុណ្ណាបាទអញ្ចឹងគាត់មើលហើយគាត់តេមកតែលេខទូរស័ព្ទរបស់ខ្ញុំអញ្ចឹងបើបងប្អូនដែលញាស់កូនមន់លក់បងប្អូនអាចតេមកលេខទូរស័ព្ទខ្ញុំក៏បានឬក៏ comment ប្រាប់ខាងក្រោមវីដេអូមកបងបាច់តេមកគាត់ comment ប្រាប់បានដែរដាក់លេខទូរស័ព្ទរបស់បងប្អូននៅទីណាខ្ញុំឈ្មោះរក្សានៅខេត្តត្បូងឃ្មុំលេខទូរស័ព្ទ0786696245អញ្ចឹងមកខ្ញុំនឹងកត់ចូលនៅក្នុងសៀវភៅរបស់ខ្ញុំដល់ពេលបងប្អូនដែលតេមកពីខាងខេត្តត្បូងឃ្មុំគាត់សួរខ្ញុំនឹងឲ្យលេខទូរស័ព្ទរបស់បងដើម្បីឲ្យគាត់អ្នករត់ទិញកូនមកហ្នឹងតាក់ទងទៅបងដើម្បីឲ្យងាយស្រួលក្នុងការសួរតម្លៃគ្នាហើយតម្លៃគឺបងប្អូនអ្នកដាក់ខ្លួនឯងទៅខ្ញុំមិនដឹងទេបាទខ្ញុំជួយធ្វើជាជំរុញទីផ្សារមន់ស្រុកមន់ស្រែយើងឲ្យកាន់តែមានការលឿនហើយជាពិសេសចំពោះដែលបងប្អូនដែលញាស់ឬក៏លក់មន់ពូជមន់ពូជមន់ជលគេហៅថាបាក់សៃកេឡាបងប្អូនមានលេខទូរស័ព្ទក៏ដាក់មកពេលដែលគេតេមកសួររកមន់ជលមន់អីគឺខ្ញុំជួយបង្ហាញប្រាប់ខ្ញុំអត់បានញាស់មន់ក៏ដូចជាបកកាត់មន់អីទៅទេដោយសារតែខ្ញុំលក់ឆ្នាំលក់អីហ្នឹងវារវល់ច្រើនផងការងាររិទ្ធិការផងអញ្ចឹងក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរមួយរូបជាពេទ្យសត្វមួយរូបហើយក្នុងនាមខ្ញុំជាមន្ត្រីកសិកម្មមួយរូបខ្ញុំសូមបង្កើតវីដេអូនេះដើម្បីឲ្យបងប្អូនដែលមានត្រូវការលក់កូនមន់លក់ញាស់កូនមន់លក់មន់សាច់លក់មន់ពងឬក៏លក់សម្ភារៈផ្សេងៗទាក់ទងជាមួយនឹងមន់បងប្អូនអាចតេមកខ្ញុំមកខ្ញុំនឹងកត់ឈ្មោះនិងលេខទូរស័ព្ទរបស់បងប្អូនដាក់ក្នុងសៀវភៅរបស់ខ្ញុំដើម្បីឲ្យពេលដែលគេត្រូវការកម្មង់ទិញឧទាហរណ៍ថាឡូវ2-3ថ្ងៃនេះមានគេតេមកច្រើនចឹងបានខ្ញុំពិបាកក្នុងការតាក់ទងសួរខ្ញុំក៏រវល់ផងហើយខ្ញុំអត់មានភ្នាក់ងារមកលក់ផងចឹងក៏មកគាត់តេមកខាតពេលចឹងខ្ញុំដូចជាបងនៅត្រាំខ្នាគាត់ថាអង្គការគាត់ត្រូវការទិញមក100ក្បាលចឹងបើខ្ញុំតាក់ទងដូចជានៅខាងខេត្តតាកែវណាអីឬក៏ឈូកអីទៅគាត់ផ្ញើទៅទេគាត់ថា100ក្បាលពិបាកក្នុងការផ្ញើអញ្ចឹងលោកមានបងប្អូនដែលនៅក្បែរហ្នឹងដូចជាថានៅជាប់ផ្លូវជាលេខ3ដែរនៅខ្សែសាអង្គការហ្នឹងកំពុងតែភ្ញាក់កូនមន់លក់អញ្ចឹងខ្ញុំប្រាប់គាត់ឲ្យតាក់ទងទៅកាន់លេខរបស់បងប្អូនដែលញាស់កូនមន់លក់ហ្នឹងទៅគឺគាត់ងាយស្រួលក្នុងការទៅរត់ទិញគាត់ទៅតិចទៅដឹកខ្លួនឯងឬក៏គាត់ឬក៏បងប្អូនដឹកគាត់ទៅយើងគិតទំនួលម្លាយដែលបងប្អូនអាចទទួលប្រាក់កម្រៃចំណេញដែលសមស្របណាមួយអញ្ចឹងទៅនេះជាគោលបំណងនៃវីដេអូនេះអញ្ចឹងបើសិនជាបងប្អូនទស្សនាវីដេអូនេះហើយសូមចែករំលែក share ទៅ share ទៅកាន់បងប្អូនទាំងគ្នាដើម្បីឲ្យបងប្អូនដែលគាត់ញាស់កូនមន់លក់ហ្នឹងឲ្យគាត់បានឃើញគាត់ដឹងអញ្ចឹងខ្ញុំអត់មានអីទេខ្ញុំគ្រាន់តែចង់បានលេខទូរស័ព្ទរបស់បងប្អូនដែលញាស់កូនមន់លក់ក
កាត់ចូលនៅក្នុងសភៅខ្ញុំដល់ពេលគេតេមករត់ទិញកូនមន់ខ្ញុំតេប្រាប់គេហើយកុំភ្លេចទីតាំងបងបងប្អូននៅទីតាំងនៅកន្លែងណាហើយទេបងប្អូននៅខេត្តកោះកុងមានភ្នាក់កូនមន់លក់មានទំហំទីផ្សារហ្នឹងគឺត្រឹម500ចុះក្បាល500ក្បាលចុះក្រោមឯហ្នឹងអញ្ចឹងខ្ញុំប្រាប់ហ่ะលេខទូរស័ព្ទអញ្ចឹងទៅតាក់តងតម្លៃគ្នាហើយតម្លៃគឺបងប្អូនអ្នកលក់ខ្លួនឯងទេបាទអញ្ចឹងចំពោះបញ្ហាហ្នឹងសង្ឃឹមថាបងប្អូនទាំងគ្នាចូលរួមដោះស្រាយទាំងអស់គ្នាខ្ញុំជឿដោយសារតែបងប្អូនជាពលរដ្ឋយើងបច្ចុប្បន្នកំពុងតែយកចិត្តទុកដាក់ខ្លាំងចំពោះការក្នុងការចិញ្ចឹមមាន់ជនជាង16លានអ្នកកំពុងតែយកចិត្តទុកដាក់ខ្លាំងមើលថាវីដេអូដែលតាក់ទងជាមួយនឹងការចិញ្ចឹមមាន់ការព្យាបាលមាន់កំពុងតែមាន view មានអ្នកមើលច្រើនអញ្ចឹងមានន័យថាគាត់សិតតែមានផ្នត់កំណត់មួយក្នុងការចិញ្ចឹមមាន់ហើយប៉ុន្តែគាត់ណាគាត់ខ្វះចំណេះដឹងគាត់ខ្វះបទពិសោធន៍និងគាត់ខ្វះទីផ្សារនឹងក៏ដូចជាខ្វះទីកន្លែងនៃរកទិញកូនមាន់អញ្ចឹងបងប្អូនដែលខ្ញុំកូនមាន់លក់សូម comment ប្រាប់ខាងក្រោមវីដេអូក៏បានតេមកកាន់លេខទូរស័ព្ទរបស់ខ្ញុំនៅលើវីដេអូក៏បានបាទខ្ញុំនឹងកត់លេខទូរស័ព្ទរបស់បងប្អូនមានប្រមាណខ្សែកត់ទាំងអស់ហើយទីតាំងកន្លែងទៀតដល់ភូមិស្លាឃុំបាទីស្រុកបាទីខាត់កៅអញ្ចឹងដល់ភូមិអូស្រាយភូមិដំណាក់ខ្លងឃុំអូស្រាយស្រុកតាមកខាត់កៅអញ្ចឹងមកអញ្ចឹងមិនតែមួយខេត្ត3 4ខេត្តតកែវខេត្តកំពង់ស្ពឺខេត្តអីទេជាពិសេសខ្ញុំឃើញមួយរយៈនេះដូចជា5 6អ្នកដែលនៅខេត្តកំពង់ចាមកំពង់ឃ្មុំកំពង់តែត្រូវការកូនមាន់បណ្ដៃក្នុងលក្ខណៈតិចតួចដូចជា100 200 100 200ព្រោះគាត់មើលវីដេអូគាត់ចង់ចិញ្ចឹមណាអញ្ចឹងរតនគិរីក៏ដោយមណ្ឌលគិរីដោយកចេះស្នួលក៏ដូចជាស្ទឹងថែងបន្ទាយមានជ័យអីក៏ដោយដែលបងប្អូនដែលមានបង្កើតមុខរបរភ្នាក់កូនមាន់លក់បងប្អូនអាចតែមកខ្ញុំឬក៏មិនប្រាប់នៅខាងក្រោមនៅលេខទូរស័ព្ទនឹងទីតាំងមកដើម្បីឲ្យខ្ញុំកត់លេខទូរស័ព្ទរបស់បងប្អូនទុកនៅសភៅមានរហូតមកអញ្ចឹងសភៅនេះកត់បានរាប់ពាន់អ្នកអញ្ចឹងសភៅខ្ញុំបាទអញ្ចឹងគឺបងប្អូនអាចនេះមកថ្ងៃក្រោយយើងនឹងរាប់អានគ្នារៀតអញ្ចឹងបើឧទាហរណ៍ថាបងប្អូនត្រូវការបញ្ហាតាក់ទងជាមួយនឹងការព្យាបាលមន់តាក់ទងជាមួយនឹងការជ្រើសរើសពូជឬក៏មានបញ្ហាអីខ្ញុំមានចំណេះដឹងខ្ញុំចែករំលែកហើយខ្ញុំអាចជួយផ្ដល់អ្វីដែលខ្ញុំចេះខ្ញុំប្រាប់អ្វីដែលលើសពីសមត្ថភាពរបស់ខ្ញុំខ្ញុំក៏មិនអាចដែរពួកខ្ញុំមិនអាចចេះគ្រប់ទាំងអស់ទេខ្ញុំបច្ចេកទេសរបស់ខ្ញុំជំនាញខ្ញុំគឺវិជ្ជាសាស្ត្រគឺគេហៅថាជំនាញព្យាបាលសត្វហើយនឹងការចិញ្ចឹមហើយនឹងបទពិសោធន៍ដែលខ្ញុំរៀនក៏ដូចជាខ្ញុំជាមន្ត្រីរាជការមន្ត្រីកសិកម្មនៃការឡាយកសិកម្មសុខសែនអញ្ចឹងខ្ញុំទទួលបានចំណេះដឹងទៅអំពីសិក្ខាសាលាអំពីការអនុវត្តផ្ទាល់ចុកព្យាបាលជួយជីវរដ្ឋជារៀងរាល់ថ្ងៃអញ្ចឹងខ្ញុំចេះអ្វីដែលខ្ញុំចែករំលែកទៅហើយខ្ញុំជឿជាក់ថាបងប្អូនដែលមានសមត្ថភាពខ្លាំងខ្លាំងពូកែច្រើននៅក្នុងប្រតិកម្មជាយើងប៉ុន្តែគាត់គ្រាន់តែគាត់មិនទាន់បញ្ចេញសមត្ថភាពឬក៏គាត់មិនទាន់មានមធ្យោបាយណាមួយដើម្បីចែករំលែកសមត្ថភាពរបស់គាត់បងប្អូនខ្លះគាត់គិតថាពេលដែលចែកទៅអាចមានអ្នកខ្លះគាត់រីគុណបងមានពេលដែលគាត់ចែកសមត្ថភាពឬក៏ចំណេះដឹងរបស់គាត់ទៅមានបងប្អូនខ្លះមិនពេញចិត្តអញ្ចឹងគាត់អត់នេះហើយបងប្អូនខ្លះគាត់គិតអវិជ្ជមានហើយគាត់គិតថាពេលដែលចែកទៅខ្លាចគេចេះខ្លាំងជាងអញ្ចឹងដំណើរទីផ្សាររបស់គាត់ខ្ញុំគិតថាមិនអាចទេបងប្អូនអូបើគាត់ទៅដូចជាខ្ញុំនឹងលើកបទពិសោធន៍ខ្ញុំជាស្ដាយយើងខ្ញុំរៀន4ឆ្នាំនៅសាកលវិទ្យាល័យផងខ្ញុំបទពិសោធន៍4ឆ្នាំក្នុងការព្យាបាលផងហើយខ្ញុំឡាយស្រាវរៀនបន្តផងនៅតែយើងចេះមិនដល់អស់ហើយយើងនៅតែបន្តសិក្សាបន្តហើយអ្វីដែលយើងចែកតម្លែកទៅកាន់អ្នកភូមិអ្នកស្រុកហ្នឹងយើងចែកថ្ងៃហ្នឹងគាត់ជិះថ្ងៃហ្នឹងទៅថ្ងៃគាត់ក៏អាចផ្លេពួកគាត់ពេលអង្គចង់ចាំរបស់គាត់នឹងខ្សោយមួយទៀតគាត់អត់មានដងពីកំណើតអីចឹងអញ្ចឹងយើងចែកទៅអ្វីដែលគាត់អាចទទួលយកបានគាត់ចេះគាត់យកទៅបាទនេះជាអ្វីដែលខ្ញុំចង់ហើយខ្ញុំចង់ឲ្យយើងហុកហុលក្នុងការចិញ្ចឹមសត្វមិនមែនតែមាន់ទេទាកបាទាតងទាសាច់ជ្រូកគោមាន់ទាដែលបងប្អូនមានសមត្ថភាពចេះគឺចែកម្លេះទៅតាមប្រព័ន្ធ YouTube តាមប្រព័ន្ធ Facebook តាមប្រព័ន្ធ LINE Instagram Viber ឬក៏ Channel ផ្សេងៗដែលបងប្អូនអាចចែកម្លេះបានធ្វើអញ្ចឹងឲ្យកប្រព័ន្ធកសិកម្មនៅក្នុងប្រតិកម្មជាយើងមានការរីកចម្រើនអាយដោយសារតែយើងបច្ចុប្បន្នយើងគិតថាទីផ្សារពិបាកប៉ុន្តែបើសារខ្ញុំចារណាទៅមិនពិបាកដោយសារតែយើងខ្វះទទួលព័ត៌មានអញ្ចឹងដូចជាមន់អីដូចជាបងមួយនៅភ្នំពេញគាត់ទេមកខ្ញុំញឹកណាគាត់ទេសួរថាមានកូនមន់លក់អត់គាត់មានមន់សាច់លក់អត់ពួកគាត់អ្នកលក់នៅភ្នំពេញហើយទាកប៉ាក៏អញ្ចឹងដែរអញ្ចឹងបើបងប្អូនដែលមានទាកប៉ាមានមន់សាច់មានញាស់កូនមន់លក់អីហ្នឹងខ្ញុំនិយាយឲ្យនិយាយទៀតសូមបងប្អូនប្រាប់លេខទូរស័ព្ទខមមិនតែលេខទូរស័ព្ទក៏បានបើអត់មានទេមកឬក៏បងប្អូននេះបងប្អូនតេមកខ្ញុំឈ្មោះអីខ្ញុំជាអ្នកញាស់កូនមាន់លក់នៅភូមិណាខ្ញុំនឹងសេលេខទូរស័ព្ទទុកបាទដើម្បីឲ្យ
ពេលគេតតងមកនឹងមានហើយបាទហើយថ្ងៃក្រោយបើសិនយើងពិបាកក្នុងការទៅមកទីខ្ញុំនឹងធ្វើបើខ្ញុំចាំលេខខ្ញុំបានលេខទូរស័ព្ទបងប្អូនខ្ញុំនឹងធ្វើវីដេអូទៅឈ្មោះកគាត់លេខទូរស័ព្ទនេះនៅទីតាំងនេះគាត់ខ្ញុំគាត់មានលក់ក្នុងហុំពី100ដល់1000ក្បាលដែលគាត់អាចលក់បានជូនបងប្អូននេះហើយគឺអ្វីដែលខ្ញុំចង់ហើយបើបងប្អូនមើលវីដេអូនេះសូមជួយ share ទៅដើម្បីឲ្យអ្នកចិញ្ចឹមសត្វនៅក្នុងប្រទេសកម្ពុជាយើងគាត់បានទស្សនាគាត់បានមើលទាំងអស់គ្នាគាត់អាចតាក់ទងមកបាទអញ្ចឹងនេះគឺជាគំនិតបន្តិចបន្តួចនឹងការបដិបដើមរបស់ខ្ញុំដើម្បីឲ្យការខ្ញុំកុំមិនលោកមានការទីផ្សារកាន់តែល្អពួកបច្ចុប្បន្នហ្នឹងគឺល្អហើយប៉ុន្តែគ្រាន់តែព័ត៌មានអត់ទាន់ពេញលេញឧទាហរណ៍ថាខ្ញុំ3 4រោងដែលខ្ញុំស្គាល់នៅក្នុងតំបន់ជុំវិញខ្ញុំគឺកូនមន់របស់គាត់ខ្ញុំហ្នឹងអត់ដែលសល់គឺបងប្អូនអ្នកស្រុកនៅជុំវិញហ្នឹងក៏មកទិញហ៎ហើយអ្នកដែលទិញធ្លាប់ទិញគឺគាត់ទៅទិញតែកន្លែងហ្នឹងអញ្ចឹងណាអញ្ចឹងវាជួនកាលគាត់ឆ្ងាយគាត់ពិបាកក្នុងការធ្វើដំណើរមកទិញនៅតែបន្តមកអញ្ចឹងអញ្ចឹងឥឡូវយើងបង្កើនភាពងាយស្រួលដល់កលពួកគាត់គឺឲ្យអ្នកដែលទីតាំងនៅកន្លែងណាគឺគាត់អាចទិញបានហើយគាត់អាចមានស្រួលដឹកជូនហើយគាត់មន់របស់គាត់អត់មានអត្រាងាប់វាទីហើយយើងបញ្ជាក់ដល់ដែរជាចុងក្រោយអ្នកដែលខ្ញុំគាត់មន់លក់ត្រូវតែមានភាពស្មោះត្រង់ដែរខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងបើពេលដែលមន់យើងថាមានជំងឺឬកបាក់ជើងពីកាយហ្នឹងយើងកុំលក់ឲ្យវាថាយើងលក់អត់កើតយើងកុំលក់បាទហើយដើម្បីឲ្យអតិជនរបស់យើងហ្នឹងគាត់មានការជឿជាក់ដោយសារតែមានកសិដ្ឋានឬរោងមួយចំនួនគាត់ពេលដែលគាត់លក់ដាច់មែនទែនទៅគាត់ជាមបឡំឬក៏ដាក់ចូលនៅអាមន់វិការឬក៏មន់សុខភាពបល្អហ្នឹងលោកទៅជឿវាខូចទីផ្សារយើងនេះมันអាចបានវិញយូរវាញ់ទៅពួកអីពេលដែលយើងធ្វើទៅមិនល្អគេនឹងនិយាយតតគ្នាបាទអញ្ចឹងមានអីទេជាចុងក្រោយសូមឲ្យបងប្អូនទាំងគ្នាខមមិនលេខទូរស័ព្ទទីតាំងដែលកន្លែងបងប្អូននោះនៅហើយតេមកខ្ញុំក៏បានដើម្បីឲ្យខ្ញុំកត់ចូលក្នុងសិភៅដើម្បីចែករំលែកទៅកាន់អ្នកដែលរត់ទិញកូនមន់ទាំងអស់ក្នុងប្រទេសកម្ពុជាយើងបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូទៅពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា